ចាជំរាបសួរបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងគឺនាំបងប្អូនមកមើលតុកដាំបន្លែចាអូខេនេះរោងដាំមេឡុនចាឥឡូវហ្នឹងគឺយើងមកមើលតុកដាំបន្លែទាំងអស់គ្នានេះតុកដែលយើងឆ្នៃមកធ្វើគឺយើងអត់ចង់ប្រើដែកឬក៏ជ័រទេដោយសារតែទី1គឺដាំទុនខ្ពស់ហើយមួយទៀតគឺដូចជាបំផ្លាញបរិស្ថានដែរក៏ប៉ុន្តែថាយើងជាបានក៏ជាតែថារត់បានទេក៏ទិញធ្វើទៅតែនេះដោយសារតែមានដើមឫស្សីស្រាប់អញ្ចឹងទៅគឺយើងធ្វើតុកដាំបន្លែខ្លួនឯងនេះអូខេហើយលើតុកហ្នឹងគឺយើងអាចដាំបានច្រើនបែបពួកសាឡាត់ក៏បានបន្លែស្ពៃតកួនឬក៏ពួកបន្លែមើមក៏បានដែរដូចជា Reddit ឬក៏ការ៉ុតអីហ្នឹងគឺដាំបានដូចគ្នាចាអាស្រ័យលើយើងបំពេញកម្រិតដីនៅក្នុងហ្នឹងចាអូខេនេះបងប្អូនអាចរៀនហើយយើងយកទៅកែច្នៃធ្វើបានគឺតុកហ្នឹងស្រួលទេគឺតតឹង1ម៉ែត្រ1ម៉ែត្របដោយ2ម៉ែត្រចាអូខេបើសិនជាយើងចង់បាន2ម៉ែត្រកន្លះក៏បានដែរតែខ្ញុំអត់ចង់ឲ្យធ្វើតុកហ្នឹងវែងពេកទេដោយសារតែយើងធ្វើពីឈើឬស័យអញ្ចឹងទៅវាទប់ទម្ងន់ដីអត់បានច្រើនទេអញ្ចឹងទៅយើងសុខចិត្តធ្វើតុកខ្លីៗតូចល្មមទៅហើយយកទៅតាំងនៅកន្លែងណាក៏បានដែរនៅដូចថាបងប្អូននៅមានដីតូចអញ្ចឹងទៅអាចដាក់ជាជួរបដ ாய் ដបងផ្ទះយើងទៅគឺយើងអាចដាំបានដែរចានិយាយឲ្យកម្ពស់ប៉ុណ្ណឹងគឺស្រួលមែនតែនគឺល្មមក្នុងការធ្វើការនេះដូចថាយើងអោនយើងអីអញ្ចឹងទៅបើសិនជាយើងដាំផ្ទាល់ដីបែបនេះគឺពេលយើងអង្គុយទៅគឺវាចុកចកេះអីអញ្ចឹងណាហើយដាំលើនេះមានប្រយោជន៍ច្រើនខុសគ្នាពីដាំផ្ទាល់លើដីទី1គឺអត់ព្រួយក្នុងការលិចទឹកដូចខែភ្លៀងអញ្ចឹងបងប្អូនដាំច្រាប់តែភ្លៀងមកយប់ទៅលិចផ្លឹបអញ្ចឹងទៅស្អែកឡើងអាចរលួយឬក៏អីអញ្ចឹងទៅបើយើងដាំលើនេះអត់ទេហើយដីយើងអាចកំណត់លាយដីឲ្យមានជីជាតិបានលាយតាមរូបមន្តរបស់គេហើយយើងយកមកដាក់នៅក្នុងហ្នឹងចាហើយរូបមន្តលាយដីខាងខ្ញុំក៏មានដែរចាំបងប្អូនតាមដានវីដេអូក្រោយទៀតទៅនឹងមានរបៀបលាយដីដាំចាអូខេនេះតុកហ្នឹងគឺអត់មានអីពិបាកទេគឺធ្វើតគ្នាធម្មតាចានោះឫស្សីនៅមានទៀតនៅធ្វើបានទៀតក៏ប៉ុន្តែធ្វើបានចំពោះដើមឫស្សីដែលបំពង់ធំអញ្ចឹងទៅមាំជាងចាអូថ្ងៃនេះពលឺព្រះអាទិត្យស្អាតល្ងាចដែរហើយគឺតែនៅមានពលឺចាអូខេអូឥឡូវហ្នឹងខ្ញុំនឹងនិយាយតាក់ទងជាមួយនឹងប្រយោជន៍ចាតើតងជាមួយនឹងប្រយោជន៍ដែលយើងដាំលើតុកហ្នឹងគឺទី1យើងអាច control មានន័យថាយើងនេះបាននេះយើងអាចលាយដីខ្លួនឯងបានចង់ដីមានជីជាតិមាន pH ប្រមាណកម្រិតសារធាតុ G សារធាតុចិញ្ចឹម NPK ហ្នឹងប្រមាណហ្នឹងគឺយើងដាក់លាយបានទាំងអស់នៅក្នុងហ្នឹងគឺយើងអត់ដូចនៅលើដីផ្ទាល់អញ្ចេះទេគឺបើយើងលាយហើយពេលភ្លៀងធ្លាក់មកគឺអាចជ្រាបឬក៏ច្រោះឬក៏ដីរបស់យើងនឹងមាន pH នេះដីផ្ទាល់នេះ pH ផ្សេងអញ្ចឹងទៅលាយទៅអាចប្រែប្រួលសារធាតុចិញ្ចឹមឬក៏តម្លៃ pH ហ្នឹងតែបើយើងលាយដីឲ្យមកដាំនៅក្នុងនេះគឺស្រួលចាហើយទី2គឺអត់មានស្មៅដោះគឺយើងអត់ចាំបាច់ដូចនៅដីអញ្ចេះនេះគឺដោះរហូតឲ្យតែមានភ្លៀងធ្លាក់គឺដោះហើយតែនៅលើនេះអត់ទេគឺមានជាប់តាមអាចសัตว์ឬក៏ជាប់តាមដីតែយើងអាចដកចោលទៅគឺបាត់ហើយមួយទៀតគឺអត់មានសត្វល្អិតមានន័យថាសត្វល្អិតនៅក្នុងដីគឺវាអត់ស៊ីដូចជាសត្វល្អិតផ្សេងជាពិសេសពេលយើងដាំគ្រាប់ដបងអាចពួកកដុលពួកអីស៊ីអញ្ចឹងតែលើហ្នឹងអត់មានទេចាហើយអ្វីដែលសំខាន់បំផុតនោះគឺការដែលរុក្ខជាតិឬរបស់រុក្ខជាតិហ្នឹងមានអុកស៊ីសែននេះយើងឃើញថាបើសិនជាដាំអញ្ចឹងទៅគឺខ្ពស់អញ្ចឹងទៅធ្វើឲ្យបរិមាណដីនៅក្នុងហ្នឹងគឺមានកម្រាស់មិនច្រើនប្រហែលទេកម្រាស់ប្រហែលជា2មួយច្រាមកន្លះឬក៏2ហ្នឹងគឺធ្វើឲ្យ
dương đam tứ cứ rư nước miền này tha sộp vô oxygen rồi có sộp vô tật ấy ban lọ nó không nâng tại bây dương đam toàn là đây ní tật ai khang tứ ở miền bạ màn oxygen thôi rồi có chết ở miền ấy đỡ ta hàm chẳng tứ ngọt có miền đài chà hay dương đam lên tộc chẳng cứ thôi oi bà lại dương nâng cứ đam lụt đỏ bàn đó hay dương đam bàn ấy cái class lên tộc nâng cứ đam bànទាំងប្រភេទស្លឹកហើយនិងប្រភេទមើមប្រភេទស្លឹកហ្នឹងមានដូចជាពួកបន្លែសាឡាត់ស្បៃឬក៏តកួនឬក៏បន្លែផ្សេងហើយប្រភេទមើមហ្នឹងដូចជា Reddit ហ្នឹងជាលះហួរឆៃថាវដែរហើយហួរឆៃថាវឬក៏ពួកការ៉ុតអីហ្នឹងគឺយើងអាចដាំបានដូចគ្នាចាអូខេសង្ឃឹមថាបងប្អូនទស្សនាវីដេអូនេះហើយអាចយកទៅរៀនធ្វើតាមបានគឺមើលទៅដូចជាស្អាតត្រជាក់ភ្នែកព្រោះអីយើងប្រើរបស់របរដែលមានស្រាប់នៅភូមិស្រុករបស់យើងហើយកែច្នៃមកធ្វើជារបស់សម្រាប់ដាំចាអានឹងចំពោះខ្ញុំផ្ទាល់គឺចូលចិត្តមែនតើអូខេចាហើយបើសិនជាបងប្អូនពេញចិត្តវីដេអូនេះសូមជួយ like share ឬក៏ subscribe channel YouTube នេះបានហើយបើសិនជាមានចម្ងល់ផ្សេងអាច comment សួរបានចាហើយនៅខាងក្រោម link វីដេអូហ្នឹងគឺមាន link នៅខាងក្រោមវីដេអូហ្នឹងគឺមាន link ក្នុងការទស្សនាវីដេអូផ្សេងទៀតបងប្អូនអាចចូលទៅទស្សនាបានចាហើយបើសិនជាបងប្អូនមានចម្ងល់អាចឆាតផ្ទាល់មក page ចំណេះដឹងនិងជំនាញផ្នែកកសិកម្មគឺ page Facebook page ចាគឺខាងខ្ញុំនឹងរីករាយស្វាគមន៍បងប្អូនជានិច្ចរាល់ចម្ងល់និងបញ្ហាផ្សេងទាក់ទងជាមួយនឹងកសិកម្មចាអូខេសូមអរគុណជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងសំណាងល្អទាំងអស់គ្នាចា